chôm ai chơi chôm đó ai coi cho của vui bao cho ai coi cho đó tèo liên phăng toàn mà trường phúcจัดไปหดมาตัวดูลักษณะนั่งไรหดกันนะมันโยมุสวัสดิ์เพียบกุบยงกบแม่นตัวสกวนยงกบแต่บอกว่าบงพอดาวเสร็จพูนเอ้ไอ้ใบขี้ใบบุญโดกันยงดาวหัวเพี้ยเปายงกบชีซกเกมบัวไหนใบบ้าชีเมาหัวใบขี้มองแมงขูน่าจะราชอ๋อเดี๋ยวแมงขูทนายบงพอดาวเสร็จใบขี้โอ้เอ้ใบขี้มองบ้ามาเอ้ใบขี้ดอกเปรย์ไหนทอมบ้านกบมามุเลยบ้าดาวมวยปอยงกบใบกบมือปอยงกบตื้อเวียชีต้นโจเตะเวียน้องยำโจเตะปลายำได้เป็นไว้ตอดเก้บงตัวยำตัวเราโอนมันตัวเราโอนมาเชิงบาทบงบาทเตี้ยเลี้ยงมาได้ไอ้เมนบัวเก้ไว้ในอดยำบัวแมนบองมาตายยำจะล้อมยำสมานแต่คนนี้เองยำบ่ายำเคยก็จิมโตมั้ยยำเมาไปกร้อยหนังบัวปีนาไว้นี้มาคนนี้เองเอาไปเต้อันนี้จะล้อมมั้ยจะล้อมเล่นเอาไปจังก็ดาวมัวบาดเพียบไอ้ดาวมัวกูเวียเนื้อเอาโนบโอ้จังอันไหนใหญ่เล่นดิบ่ายำใหญ่เล่นยำสุบัวได้บองจะล้อมมั้ยยำจะล้อมมั้ยสมานคนนี้เองแค่ไม่อะโป้นึกใส่จำไหมแต่เฮ้ยไว้คนนี้บงจัดอ้อยไม้นะกี้อันไหนตัวหดมัวไอ้ไว้มั้ยหดมันยำไว้ด้วยvì bọt đây hay nhỉ bọt đây hay thứ nhung hậu sang bắt đánh váy rồi tao vì bọt tới cái này nhảy đom chi pha ra nó rồi mất nè lên ba nè mè đấy bà ôn ấy dậy lên bà sẽ gảy bay đi lên có lên xua ạ anh na kia anh đau mua bàn phim cúp bia rồi nó đau mua bàn phim móc cúp nhom rồi nhưng mà tin sạch lại nhưng mà này ấy nhỉ nhà ông này ai nhỉ còn mua bàn phim máu ru sạch lại nhom tiền mình đã ba mànกับphóng chung nè mình nè mànกับphóng tụm om màn mà tin sana thay មានសួរទៅកាន់ប្រិមត្ត SBL ជាទីមេត្រីនៅវេលាម៉ោង 9:30 នាទីនៅថ្ងៃទី 4 ខែធ្នូឆ្នាំ 2024ខ្ញុំបាទចង់ពោះនៅក្រុមការងារកំពុងតែស្ថិតនៅសារសម្ផាន់ក្នុងសង្កាត់ទួលសកែមួយខណ្ឌសង្កែរាជពេញដោយមុននេះបន្តិចមានករណីហេតុការណ៍បាទអំពើហិង្សាគឺវាយគ្នាជាពាក់ជាប៉ុនបានអ្នកលេងបានអ្នកមែនបាទមុនពេលកាត់ហេតុហ្នឹងអ្នកជិះម៉ូតូដែលសវងសឿងហ្នឹងគឺគាត់សវងបាទជិះម៉ូតូទៅឃើញបាទស្ទៀលសេរីគាត់ហ្នឹងស្មានតែបាក់ពួកគ្នាគាត់ឈ្មោះអាសែននិងអាដួងបាទស្រែកតែវាយគ្នាអត់បាទភាគីមួយខាងទៀតគឺមិនមែនលេងទេគឺអ្នកមែនបាទទាញមួកសវត្ថភាពមើលឲ្យគប់វាមើលបាទទាញទាំងខ្សែក្រវ៉ាត់បាទគប់ទៅលើភាគីអាជីត្រិមសងរួចក៏បន្តលបឿនបាទមកឃើញបាទអ្នកដែលឃើញហេតុការណ៍ដែលត្រូវជាបងបាទភាគីដែលអ្នកលេងហ្នឹងគឺមកកបួចកអាវឲ្យទាត់បាទមួយជើងនិងផ្ទះកាភ្លៀងបណ្ដាលឲ្យភាគីអ្នកមែនបាទត្រូវបានបែកក្បាលនៅខាងក្រោយនិងចំហៀងថ្ងាសនៅខាងស្ដាំផងដែរ